កម្លាំងនគរបាលស្រាវជ្រាវបង្ក្រាបជនសង្ស័យចំនួន1នាក់ពាក់ព័ន្ធនឹងករណីឃាតកម្មសម្លាប់ឪពុករបស់ខ្លួនឯងនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2025វេលាម៉ោង8:00នាទីដោយអនុវត្តតាមការដឹកនាំបញ្ជាដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមនាយឧត្តមស្នេហ៍សថេតអគ្គស្នងការនគរបាលជាតិនិងមានការចង្អុលដឹកនាំពីលោកឧត្តមស្នេហ៍ទោសេងសគុណស្នងការនគរបាលខេត្តប៉ៃលិនលោកវីរៈស្នេហ៍ឯកយ៉ែមសារិទ្ធអធិការនគរបាលក្រុងប៉ៃលិនបានដឹកនាំកម្លាំងធ្វើការបង្ក្រាបជនសង្ស័យពាក់ព័ន្ធនឹងករណីឃាតកម្មចំនួន1នាក់ជនសង្ស័យមានឈ្មោះបៀងអំណត់ភេទប្រុសអាយុ36ឆ្នាំមុខរបរមិនពិតប្រាកដមានទីលំនៅរស់នៅភូមិប៉ាហ៊ីជើងសង្កាត់ប៉ៃលិនក្រុងប៉ៃលិនខេត្តប៉ៃលិនអំពីរឿងហេតុកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2025វេលាម៉ោង9:00នាទីជនសង្ស័យកំពុងដេកអង្រឹងក្រោយផ្ទះជនរងគ្រោះជាឪពុកអង្គុយក្រោមដើមអំពិលខាងមុខផ្ទះភ្លាមនោះជនសង្ស័យបានស្រែកជេរគេជេរឯងពេញផ្ទះស្រាប់តែជនរងគ្រោះទៅប្រាប់ថាកូនកុំស្រែកលោឡាជេរអញ្ចឹងព្រោះឪពុកកំពុងឈឺផងតែជនសង្ស័យស្រែកជេរឪពុកទៀតឪពុកខឹងបានទះជនសង្ស័យមួយដៃជនសង្ស័យក៏ទះវិញបណ្ដាលឲ្យដួលជនសង្ស័យបានទាញចបវាយមកលើឪពុកចំចំណុចថ្ងាសចំនួនមួយចបបណ្ដាលឲ្យស្លាប់ក្រោយពេលបញ្ជូនដល់មន្ទីរពេទ្យបង្អែកខេត្តប៉ៃលិនក្រោយកើតហេតុជនសង្ស័យបានរត់គេចខ្លួនបាត់ក្រោយពីធ្វើការស៊ើបអង្កេតស្រាវជ្រាវអស់រយៈពេល2យប់2ថ្ងៃរហូតដល់ថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2025វេលាម៉ោង8:00នាទីកម្លាំងនគរបាលបានឃាត់ខ្លួនជនសង្ស័យបាននៅចំណុចក្នុងព្រៃខាងកើតអូប្រហែល50ម៉ែត្រស្ថិតនៅភូមិទឹកថ្លាសង្កាត់ប៉ៃលិនក្រុងប៉ៃលិនខេត្តប៉ៃលិនបច្ចុប្បន្នកម្លាំងជំនាញការិយាល័យនគរបាលព្រហ្មទណ្ឌកម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលខេត្តប៉ៃលិនកំពុងកសាងសំណុំរឿងបញ្ជូនទៅតុលាការតាមនីតិវិធីច្បាប់។